អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនាយជើមឆាតញ៉ៃសង្សារគេសង្សារខ្លួនឯងកំពុងຕົកសិញតារាចម្រៀងសាន់ដេសុកមេសាហៅនាយជើមកំពុងតែធ្វើឲ្យស្រីស្អាតសាច់សខ្ចីដោយបណ្ដូលចេកកញ្ញាបេឡាហៅអ៊ុនហ្វាຕົកសិចយ៉ាងខ្លាំងរហូតធ្វើឲ្យចំណងស្នេហាប្រឈមនឹងការប្រេះឆាទៀតផងក្រោយពីម្ចាស់បតនរុ18ជាន់រូបនេះត្រូវជន់សង្សារឈ្មោះង៉ាលីទីវាយបែកក្បាលដេ5ធ្នេដោយសារតែឆាតញ៉ែសង្សារគេនៅខេត្តប៉ៃលិនកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019ក្រោយនាងជើមហូឈាមចូលក្បាលភ្លាមភ្លាមធ្វើឲ្យមានការភ្ញាក់ផ្អើលពេញស្រទាប់មហាជនខណៈសង្សារថ្មីនាងជើមអូនហ្វាវិញស្រឡាំងកាំងរោគតែវាចាអ្វីក៏មិនរួចដែរព្រោះតក់ស្លុតខ្លាំងពេកប៉ុន្តែក្រោយលេចលឺមិត្តភ័ក្ដិខ្សឹបខ្សៀវថានាយជើមមានសង្សារស្អាតប៉ុណ្ណឹងដែរនៅតែរកស្រីខាងក្រៅទៀតរហូតត្រូវគេវាយបែកក្បាលនោះធ្វើឲ្យអូនហ្វាស្រពោនចិន្តាហើយអន់ចិត្តនាយជើមមិនស្មោះត្រង់ជាមួយនាងទោះជាយ៉ាងណាអូនហ្វាសុខចិត្តខំមាត់សង្កត់ចិត្តនៅស្ងៀមមិនប្រតិកម្មចំពោះនាយជើមឡើយហើយនាងថែមទាំងហាយហោមជូនតារាសាន់ដេនេះទៅព្យាបាលរបួសនៅស្រុកកំណើតទៀតផងអ្នកយកព័ត៌មានព្យាយាមទូរស័ព្ទជាច្រើនលើកទៅអូនហ្វាដែលជាសង្សារនាយជើមប៉ុន្តែតែចូលនាងមិនលើកឡើយទើបមិនអាចសុំការបំភ្លឺរឿងលេចលឺថានាងកំពុងតែអន់ចិត្តនាយជើមទៅញ៉ែស្រីផ្សេងរហូតគេវាយបែកក្បាល5ធ្នេទាំងនាងនៅជ្រងងងោនេះឡើយអ្នកសិល្បៈរួមអាជីពបានសម្ដែងការព្រួយបារម្ភខ្លាចចំណងស្នេហាថ្មីរបស់នាយជើមនិងអូនហ្វាឈានទៅដល់ការរង្គោះរង្គើហើយប្រឈមនឹងការប្រេះឆាព្រោះថាពេលនេះអូនហ្វាមិនសប្បាយចិត្តរឿងគេវាយនាយជើមបែកក្បាលដោយសារតែរឿងឆាតញ៉ែសង្សារគេនោះទេដោយឡែកអតីតសង្សារនាយជើមគឺស្រីស្អាតទាំងពីរកញ្ញាពុតស្រីខួចនិងអូនម៉ៃម៉ៃហាក់នៅស្ងៀមស្ងាត់មិនបញ្ចេញប្រតិកម្មនោះទេប៉ុន្តែតាមព័ត៌មានថាសង្សារចាស់នាយជើមទាំងពីរតាមដានដោយយកចិត្តទុកដាក់បំផុតពីស្ថានភាពរបួសរបស់នាយជើមដែលត្រូវគេវាយព្រោះឆាតញ៉ែសង្សារគេក្រោយបែកបាក់ជាមួយនាងនោះ